បាទសួស្តីបងប្អូនទាំងអស់គ្នាបាទសម្រាប់វីដេអូមួយនេះបាទខ្ញុំនឹងធ្វើការបង្ហាញបាទទៅកាន់បងប្អូនទាំងអស់គ្នាបាទឬក៏ណែនាំបងប្អូនទាំងអស់គ្នាឲ្យស្គាល់នៅ app មួយបាទដែលជា app របស់ខ្មែរយើងហើយ app នេះគឺប្រហាក់ប្រហែលទៅលើ app ថ្នោតខ្មែរបាទគ្រាន់តែបងប្អូនទាំងអស់គ្នាអាននៅព័ត៌មានឬក៏មើលនៅវីដេអូគឺបងប្អូនទាំងអស់គ្នានឹងទទួលបានបន្ទុកហើយបន្ទុកនេះគឺយើងអាចដូរទៅជាលុយបានហើយលុយនេះគឺយើងទី1គឺយើងអាចធ្វើការបញ្ចូលទឹកប្រាក់ក៏បានបាទបញ្ចូលការទូរស័ព្ទដៃបងប្អូនទាំងអស់គ្នាបាទឬក៏បងប្អូនទាំងអស់គ្នាអាចធ្វើការដកបាទយកមកចាយក៏បានដែរហើយសម្រាប់ការដកលុយរបស់បងប្អូនទាំងអស់គ្នាគឺយើងអាចដកចូលទៅក្នុងគណនីវិញ ABA បាទឬក៏ Acilida ជាដើមបាទអញ្ចឹងដូចខ្ញុំបានបញ្ជាក់ទៅកាន់បងប្អូនទាំងអស់គ្នាកាលពីវីដេអូមុនបាទជាច្រើនលើកច្រើនសារហើយសម្រាប់បងប្អូនដែលចង់បាទរកលុយជាមួយនឹងកម្មវិធីរបស់ខ្មែរគឺបងប្អូនទាំងអស់គ្នាត្រូវមាន wallet បាទចំនួន 4-5 នេះបាទដើម្បីធ្វើការទទួលលុយពីកម្មវិធីដែលយើងអាចរកបានដែលខ្ញុំបានបង្ហាញដូចជា AVA, Acilida, Wing, True Money ឬក៏ Paygo Wallet ជាដើមអូខេអញ្ចឹងបងប្អូនទាំងគ្នាបាទអញ្ចឹងកុំឲ្យខាតពេលយូរខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងគ្នាបាទពីរបៀបនៃការ download ហើយនិងរបៀបនៃការចុះឈ្មោះសិនបន្ទាប់មកខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងគ្នាពីរបៀបនៃការបាទរកបន្ទុកបាទជាមួយនឹង app មួយនេះអូខេអញ្ចឹងធ្វើការរងចាំបន្តិចបងប្អូនទាំងគ្នាបាទអញ្ចឹងសម្រាប់បងប្អូនដែលប្រើប្រាស់នៅទូរស័ព្ទដៃ Android បាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំមិនធ្វើការបង្ហាញបាទពាក់ព័ន្ធទៅលើទូរស័ព្ទដៃ iOS ទេបាទដោយសារតែទូរស័ព្ទដៃ iOS គឺមិនងាយមានកម្មវិធីណាដែលអាចរកលុយបានជាមួយនឹងកម្មវិធីរបស់ខ្មែរឬក៏កម្មវិធីរបស់បរទេសទេអញ្ចឹងខ្ញុំមានបងប្អូនច្រើនដែលគាត់បានសួរខ្ញុំថាតើឲ្យខ្ញុំនឹងជួយធ្វើវីដេអូពាក់ព័ន្ធនឹងការរកលុយជាមួយនឹងទូរស័ព្ទដៃ iOS អញ្ចឹងខ្ញុំសូមបញ្ជាក់នៅក្នុងវីដេអូនេះតែម្ដងគឺខ្ញុំមិនអាចធ្វើការបង្ហាញបានទេបាទដោយសារតែទូរស័ព្ទដៃពាក់ព័ន្ធទៅលើទូរស័ព្ទដៃ iPhone គឺមិនងាយតែម្ដងបាទអូខេអញ្ចឹងឥឡូវទូរស័ព្ទដៃ Android បងប្អូនគ្នាដែលប្រើប្រាស់នៅទូរស័ព្ទដៃ Android អញ្ចឹងយើងចូលទៅក្នុង Play Store បាទបន្ទាប់មកយើងចូលក្នុងប៊ូតុង Search អូខេបន្ទាប់មកបងប្អូនគ្នាគ្រាន់តែ Search ពាក្យថា Khmer Make អូខេអញ្ចឹងយើងចុចមកបាទអញ្ចឹងកម្មវិធីនេះជួនកាលវាអាចនៅលើបាទឬក៏វាអាចនៅក្រោមបាទដោយសារតែខ្ញុំធ្លាប់ធ្វើការsearch វារួចហើយអញ្ចឹងហើយគឺវានៅនឹងលើបើសិនជាបងប្អូនអរគ្នា search មិនឃើញទេបងប្អូនគ្នាអាចចូលទៅខាងក្រោមវីដេអូរបស់ខ្ញុំបន្ទាប់មកបងប្អូនអរគ្នាគ្រាន់តែចុចនៅលើ link ដែលខ្ញុំដាក់ឲ្យទៅគឺបងប្អូនអរគ្នានឹងធ្វើការដំឡើងបានហើយអូខេអញ្ចឹងបងប្អូនអរគ្នាគ្រាន់តែចុចហើយបងប្អូនអរគ្នាធ្វើការដំឡើងបាទបន្ទាប់ពីបងប្អូនអរគ្នាធ្វើការដំឡើងហើយគឺបងប្អូនអរគ្នាចុចនៅលើពាក្យ open នៅត្រង់ចំណុចនេះបាទបន្ទាប់ពីបងប្អូនអរគ្នាចុចនៅលើពាក្យ open នេះមកគឺវានឹងនាំបងប្អូនអរគ្នាចូលមកក្នុងទម្រង់បែបនេះបាទនេះគឺជាទម្រង់មួយដែលបានបង្ហាញទៅកាន់បងប្អូនអរគ្នាថា app នេះគឺជា app ដែលយើងអាចរកលុយដោយគ្រាន់តែមើលព័ត៌មានទាំងអស់នេះហើយអូខេអញ្ចឹងបងប្អូនអរគ្នានៅពេលដែលចូលមកដល់ចំណុចនេះគឺបងប្អូនអរគ្នាមិនទាន់បានធ្វើការចុះឈ្មោះរួចរាល់ទេអញ្ចឹងបងប្អូនអរគ្នាត្រូវកលេចមកមើលខាងក្រោមនេះបាទដែលមាន step ចំនួន5 step ហើយមានដូចជាកីឡាប្រភេទឬក៏ស្វែងរកអញ្ចឹងសម្រាប់បងប្អូនអរគ្នាដែលមិនទាន់ចុះឈ្មោះគឺបងប្អូនអរគ្នាត្រូវកលេចមកមើលខាងក្រោមហើយខាងស្ដាំដៃនេះដែលមានសញ្ញាត្រី3បាទនៅពេលដែលបងប្អូនអរគ្នាចុចនៅលើកន្លែងសញ្ញាត្រី3មកគឺវានឹងបង្ហាញទម្រង់បែបនេះទៅកាន់បងប្អូនអរគ្នាហើយអូខេអញ្ចឹងបងប្អូនអរគ្នាគឺយើងមានតែជំរើសមួយទេដែលអាចធ្វើការចុះឈ្មោះជាមួយនឹង app នេះបានគឺបងប្អូនអរគ្នាត្រូវធ្វើការចុះឈ្មោះតាមរយៈ Facebook តែម្ដងអូខេអញ្ចឹងបងប្អូនអរគ្នាចុចនៅលើនេះមកបាទដែលមានរូប Facebook នេះបាទយើងចុចលើនឹងមកបាទបន្ទាប់មកគឺវានឹងបង្ហាញបងប្អូនគ្នានៅក្នុងទម្រង់បែបនេះមួយទៀតអូខេអញ្ចឹងយើងគ្រាន់តែចុចនៅលើពាក្យថាបន្តបាទនៅត្រង់ចំណុចនេះមកដើម្បីឲ្យកម្មវិធីនេះ connect ជាមួយនឹង Facebook របស់យើងបាទនៅពេលដែលបងប្អូនគ្នាចុចលើពាក្យបន្តហើយគឺយើងបានធ្វើការចុះឈ្មោះរួចរាល់ហើយអូខេអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនគ្នានៅក្នុង app នេះតែម្ដងបាទបងប្អូនអរគ្នាបាទនេះគឺជាទម្រង់ដែលយើងបានធ្វើការចុះឈ្មោះរួចរាល់ហើយនេះគឺជា profile របស់ខ្ញុំដែលមានឈ្មោះរបស់ខ្ញុំតែម្ដងបាទអញ្ចឹងបងប្អូនអរគ្នាបាទហើយសម្រាប់លេខកូដអ្នកណែនាំគឺនៅត្រង់ចំណុចនេះតែម្ដងបងប្អូនអរគ្នាបាទនេះគឺជាលេខកូដអ្នកណែនាំហើយត្រង់ចំណុចនេះបាទគឺជាកន្លែងដែលយើងធ្វើការបំពេញលេខកូដហើយអញ្ចឹងលេខកូដរបស់ខ្ញុំបានដាក់នៅលើ
បាទអេក្រង់នៃវីដេអូនេះហើយអញ្ចឹងបងប្អូនគ្នាអាចបើសិនជាបងប្អូនគ្នាមានលេខកូដអ្នកផ្សេងបងប្អូនគ្នាក៏អាចដាក់លេខកូដរបស់គេបានដែរប៉ុន្តែបើសិនជាបងប្អូនគ្នាមិនទាន់មានទេបងប្អូនគ្នាក៏អាចធ្វើការជួយធ្វើការបំពេញនៅលេខកូដរបស់ខ្ញុំម្នាក់មួយផងបាទដោយសារតែកំឡុងពេលនេះគឺយើងមិនទាន់ទទួលបាននៅទឹកប្រាក់ក្នុងការបំពេញលេខកូដទេបាទដោយសារតែខាង app នេះគឺគាត់បានប្រាប់ហើយថានៅអាទិត្យក្រោយទើបយើងអាចធ្វើការណែនាំមិត្តភ័ក្តិដោយដាក់លេខកូដនេះគឺយើងនឹងទទួលបានបន្ទុកបន្ថែមបាទដោយសារតែ app នេះគឺជា app ថ្មីបាទដូចនេះហើយគឺមិនទាន់បានធ្វើការអាប់ដេតបានពេញលេញទេអញ្ចឹងយើងធ្វើការរងចាំបន្តិចទៅអូខេអញ្ចឹងនេះលេខកូដអ្នកណែនាំគឺយើងបំពេញនៅត្រង់ចំណុចនេះយើងចុចមកបន្តមកបងប្អូនគ្នានឹងឃើញពាក្យ referral code ហើយអញ្ចឹងយើងចុចនៅលើ referral code ហ្នឹងមកហើយបងប្អូនគ្នាគ្រាន់តែធ្វើការ enter លេខកូដដែលខ្ញុំបានដាក់នៅលើអេក្រង់នៃវីដេអូនេះបន្តមកបងប្អូនគ្នាចុចលើពាក្យរក្សាទុកមកគឺជាការស្រេចហើយបាទគឺជាការស្រេចហើយអូខេអញ្ចឹងឥឡូវខ្ញុំធ្វើការបង្ហាញទៅកាន់បងប្អូនគ្នាបន្តទៀតបាទអញ្ចឹងខាងលើបាទខាងនេះគឺបងប្អូនគ្នានឹងឃើញគឺដាក់ថាប្រមូលកាក់អញ្ចឹងយើងចុចត្រង់ចំណុចហ្នឹងមកហើយកាក់គឺមានចាប់ពីថ្ងៃច័ន្ទរហូតដល់ថ្ងៃអាទិត្យអញ្ចឹងការ play បាទនៅវីដេអូនេះនៅថ្ងៃដែលយើងថ្ងៃរបស់យើងនេះគឺយើងនឹងទទួលបាន100កាក់បាទអូខេអញ្ចឹងឥឡូវខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនគ្នាតែម្ដងអញ្ចឹងយើងចុចនៅលើហ្នឹងមកអូខេបងប្អូនគ្នាបាទឥឡូវនេះគឺយើងគ្រាន់តែធ្វើការមើលនៃវីដេអូនេះបន្ទាប់ពីចប់នីតិហើយបងប្អូនគ្នានឹងទទួលបាន100បន្ទុកអូខេអញ្ចឹងបងប្អូនគ្នាធ្វើការរងចាំតិចបាទខ្ញុំនឹងមើលពាណិជ្ជកម្មនេះចប់សិនបាទអូខេអញ្ចឹងបងប្អូនគ្នាបាទឥឡូវពាណិជ្ជកម្មនេះបានចប់ហើយអញ្ចឹងយើងគ្រាន់តែចុចកន្លែងសញ្ញាខ្វែងនេះមកបាទនៅពេលដែលចុចខ្វែងហើយគឺបងប្អូនគ្នានឹងឃើញនេះគឺយើងនឹងទទួលបាន100បន្ទុកអូខេអញ្ចឹងយើងចុចលើពាក្យរក្សាទុកមកអូខេអញ្ចឹងបងប្អូនគ្នាអាចចុចនៅត្រង់ចំណុចហ្នឹងបន្តទៀតបានបាទយើងចុចត្រង់ចំណុចនេះ2 3ដងទៅគឺវានឹងឲ្យបងប្អូនគ្នាបាទធ្វើការ play នៃវីដេអូហើយអូខេអញ្ចឹងខ្ញុំសូមចេញត្រង់ចំណុចនេះខ្ញុំនឹងធ្វើការបង្ហាញបងប្អូនគ្នានៅត្រង់ចំណុចផ្សេងទៀតអូខេអញ្ចឹងយើងចូលមកកន្លែងទំព័រដើមវិញបាទយើងចូលទំព័រដើមបាទនេះទំព័រដើមអញ្ចឹងបងប្អូនគ្នាយើងគ្រាន់តែចុចនៅលើនឹងមកបាទនៅពេលដែលយើងចុចត្រង់ចំណុចហ្នឹងមកគឺវានឹងឲ្យបងប្អូនគ្នាធ្វើការ play នៃវីដេអូនេះហើយអូខេអញ្ចឹងយើងធ្វើការ play វីដេអូសិនមកអូខេនេះបងប្អូនគ្នាបាទគឺយើងទទួលបានបន្ទុក20កាក់ទៀតអូខេអញ្ចឹងយើងចុចលើពាក្យថា save ទុកបាទអញ្ចឹងយើងអាចធ្វើការ play នៃវីដេអូផ្សេងទៀតបានបាទនេះយើងធ្វើការចុចមកគឺបងប្អូនគ្នានឹងឃើញនីតិនេះដើរហើយបាទនីតិដើរបាទនៅពេលដែលនីតិនេះដើរចប់ហើយគឺយើងនឹងទទួលបានបាទគឺយើងនឹងទទួលបាន20បន្ទុកបាទអូខេចាំមើលនេះឃើញទេយើងនឹងទទួលបាន20បន្ទុកអញ្ចឹងមានបងប្អូនខ្លះក៏គាត់បាន comment សួរខ្ញុំនៅក្នុង channel មួយទៀតគាត់ថានៅពេលដែលយើងទទួលបានបន្ទុកតិចអញ្ចឹងតើពេលណាដែលគ្រប់អញ្ចឹងខ្ញុំសូមបញ្ជាក់ដែរថា app នេះគឺជា app ដែលថ្មីអញ្ចឹងហើយយើងគ្រាន់តែធ្វើការរងចាំបន្តិចសិនទៅបាទនៅពេលដែល update ថ្មីបាទបន្តទៀតគឺយើងប្រហែលជាយើងអាចរកប្រាក់ចំណូលបានច្រើនជាងនេះបន្តទៀតបាទអញ្ចឹងការលេងជាមួយនឹង app នេះដូចខ្ញុំបានបញ្ជាក់ចឹងបាទគឺអត់មានខុសជាមួយនឹង app ថ្នោតទេបាទគឺយើងសន្សំបន្ទុកដូចគ្នាហើយយើងក៏អាចធ្វើការបញ្ចូលការទូរស័ព្ទដៃក៏បានឬក៏យើងអាចធ្វើការដកលុយយកមកចាយក៏បានដែរអូខេឥឡូវយើងទទួលបានប៉ុណ្ណឹងអូខេអញ្ចឹងឥឡូវខ្ញុំសូមបង្ហាញពីកន្លែងដែលយើងត្រូវធ្វើការដកលុយវិញសិនអូខេអញ្ចឹងយើងចូលកន្លែងចំណុចផ្សេងនឹងវិញដដែលហើយនេះបន្ទុករបស់ខ្ញុំហ្នឹងគឺមានបាទ680បន្ទុកបាទ680បន្ទុកអូខេអញ្ចឹងបើសិនជាបន្ទុករបស់បងប្អូនគ្នាមានគ្រប់គ្រាន់សម្រាប់ការដកហើយអញ្ចឹងយើងចូលមកត្រង់ចំណុចនេះបាទគឺបដូរលុយទៅជាសាច់ប្រាក់យើងចុចលើហ្នឹងហើយការដកទឹកប្រាក់គឺបងប្អូនគ្នាប្រហែលជាឃើញហើយបាទគឺយើងអាចដកចាប់ពី$1រហូតដល់$50ណា$1រហូតដល់$50ហើយការដកទឹកប្រាក់នេះគឺយើងអាចដកតាមគណនីវិញABA ឬក៏ Aclida ហើយម្យ៉ាងវិញទៀតបើសិនជាបងប្អូនគ្នាមិនចង់ធ្វើការដកទឹកប្រាក់នេះទេបងប្អូនគ្នាក៏អាចធ្វើការបញ្ចូលទឹកប្រាក់ក៏បានដែរនេះគឺបងប្អូនគ្នាប្រហែលជាឃើញហើយបាទ top up នេះបាទ top up phone នេះគឺយើងគ្រាន់តែចុចត្រង់ចំណុចហ្នឹងមកហើយយើងធ្វើការបំពេញនៅលេខទូរស័ព្ទដៃយើងមកគឺយើងអាចធ្វើការបញ្ចូលទឹកប្រាក់បានហើយអូខេអញ្ចឹងត្រង់ចំណុចដែលបងប្អូនគ្នាដែលសួរខ្ញុំពាក់ព័ន្ធទៅលើ app មួយនេះខ្ញុំសូមបញ្ជាក់ដែរថាខ្ញុំមិនទាន់ដឹងច្បាស់ឲ្យពិតប្រាកដទេដោយសារតែ app នេះ app ថ្មីហើយម្យ៉ាងទៀតហ្នឹង app នេះកំពុងតែធ្វើការ update ថ្មីបាទអញ្ចឹងយើងមានតែធ្វើការរងចាំទេថាតើយើងអាចរកប្រាក់ចំណូលបានជាមួយនឹង app នេះតាមវិធីណាទៀតគឺយើងនឹង
ដឹងនៅក្នុងអាទិត្យក្រោយបន្តទៀតបាទអូខេអញ្ចឹងបងប្អូនអរគ្នាបាទសម្រាប់វីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបើសិនជាបងប្អូនអរគ្នានៅមានចម្ងល់ត្រង់ចំណុចណាបងប្អូនអរគ្នាក៏អាច comment នៅខាងក្រោមវីដេអូបានបាទអញ្ចឹងខ្ញុំនឹងធ្វើការឆ្លើយតបទៅកាន់បងប្អូនអរគ្នាតែម្ដងអូខេអញ្ចឹងយើងជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀត